អឺពិបាកនិយាយចាស់ហើយខ្ញុំនឹងនិយាយថាម៉េច បងមួយដែលរៀនស្គមហ្នឹង បាទចាស់ហើយវិញនិយាយទៅវាមិនដឹងនិយាយថាម៉េច យើងផឹក និយាយបាទ យើងនិយាយរៀងធន់ទៅក៏វាមិនសមដែរយើង ហ្នឹងឯងតែគាត់ធ្វើដូច តែយើងអត់និយាយខ្លាំងការងារ បាទបុកទេអត់មានអីរីកចម្រើនណាស់ ហើយការងារថាខ្ញុំរៀងព្រឹត្តមិនឡានធ្វើគេអត់ស្អាតគេអត់ពេញចិត្តនោះ គេអត់ច្រើនទេស្រឡាញ់ឡើងគេណាយើងធ្វើឡើងមើលចិត្ត គេ ចាស់ ឈ្មោះកន្លែងយើងយើងធ្វើយើងធ្វើយើងមិនចាស់ យើងមិនធ្វើ ហើយខ្ញុំធ្វើខ្ញុំរៀងព្រឹត្តដែរមករៀងធ្វើលុំលុំខ្ញុំមិនព្រម ឡើងស្រឡាញ់ឡើងអ្នកស្រឡាញ់ឡើងឡើងគុំស្រឡាញ់ឡើងចាំបាច់ឈោនេះតិចយកបាញ់ទុកឯងចោល ហើយធ្វើការលេះលុញលេះលុញលេះលុញទៅថ្ងៃខ្លះវិញធ្វើការក្នុងមួយថ្ងៃមិនបាន3ម៉ោងមិនបាន3ម៉ោងធ្វើការ។